តែចាថាកូនចៅជប់ចាញ់បោកបរទេសដែលប្រើសារធាតុគីមីបំផ្លាញប្រម៉ាយគង្គាប្រម៉ាយធរណីនិងសុខភាពខ្លួនឯងទៀតហើយកូនចៅបញ្ញាដាំដាំជីវិតនឹងមិនប្រើនៅសារធាតុគីមីគ្រប់ប្រភេទដើម្បីសងគុណទៅដល់ព្រះអង្គវិញណាទីនេះគឺស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 FM ដែលយើងមានការ live នៅក្នុង page អាចារ្យ A បាទគឺជារៀងរាល់ព្រឹកតែម្ដងប្រិមិត្តណាគឺចាប់ពីម៉ោង8អូសំទោសពីម៉ោង6រហូតដល់ម៉ោង9ព្រឹកតែយើងអរគុណមែនទែនបើនិយាយពីដំណើរការនៃការ live យូរទៅគេចូល3ឆ្នាំហើយណាចូលចង់3ឆ្នាំហើយតែប្រិមិត្តគឺនៅតែជួយគ្រប់គ្រងមើលរហូតអីចឹងតាំងពីមានអ្នកមើលរហូតដល់មានអ្នកមើលខ្លាំងហើយអត់អ្នកមើលឥឡូវឡើងអ្នកមើលវិញទៀតបាទឡាយតាំងពីក្មេងរហូតដល់ចាស់គ្រប់អឺមិនមែនយើងអាចធ្វើកម្មវិធីដល់ពេលយើងចាស់ចាស់ណែបន្តិចទៀតណាកៅកៅសម័យទៀតអ្នកសាឡាបាទអឹមបន្តិចទៀតគេលេងហៅដូចឥឡូវប៉ូលីនជិះហៅម៉ែប៉េអឹមណាដល់តែទៀតអាលុចមានស្វាមីមានអីមានកូនដែរកូនឈ្មោះអីគេទៅចាំអត់ដឹងមកលុយដេញមិនឃើញអឺហៅទីងអស់ម៉ែពីបើម៉ែហៅទីងហៅមីគីមិនមានកូនឈ្មោះអីគេកូនត្បូងអឺមីគីអឺមកសុំគាត់មានពីខាងម៉ែមីគីបាទឲ្យលោកចម្រើនមានកូនឈ្មោះអីគេបាទចម្រើនមានកូនណាដាក់ខ្មៅអូកូនស្អីឈ្មោះស្អីឈ្មោះសើឈ្មោះអក្សរគាត់អក្រក់ហ្មងបាទហ្នឹងហើយដល់ពេលកូនមកសឡាខ្មៅនៅសាវរីហើយបាត់អឺដាក់ឈ្មោះអនុសាវរីជួយយកកូនទុកធ្វើជាអនុសាវរីហ្នឹងហើយបាទអនុសាវរីកូនបាទអូយមានមុនខំតែនិយាយរឿងកូនឬអីក៏អើយព្រឺព្រឺខ្លួនមែនតើចាំតែខ្លួនឯងរស់មិនទាន់ស្រួលផងតើចាំងបានគេសេអាវីដេអូគេនិយាយហ៎គេថាចាចាំងបានមិនយកប្រពន្ធកាប់ប៉ុន្តែលេសក្នុងផ្ទះយកប៉ុន្តែអត់យកប្រពន្ធតើអរគុណបាទអរគុណរបៀបប្រុសបាទជួយនឹងមិននិយាយជារបៀបប្រុសបាទមិនដែរសិលុចមិនដែរបាទឥឡូវយើងអរគុណដល់មកចាប់បឋមនៅក្នុងកម្មវិធីម៉ោងនេះសិនបាទអរគុណតាខាងកុងហ្វូឡុងបាទអត់និយាយមែនតើបើថារឹកខ្ទើយនេះមួយប្រឹងពុតបែកក៏មើលទៅចាញ់ខ្ទើយដែរជាពិសេសយើងអ្នកខ្ទើយខ្ទើយគ្នាឯងចង់ខ្ទើយហើយពុតចាញ់ប្រុសបែកក៏មើលមកដឹងមើលធូរដល់កាយៅបាទហ្នឹងហើយពពុះសាឡាមានស្គាល់មិត្តភ័ក្ដិម្នាក់បាទគាត់ថាគាត់ស្រឡាញ់ម្នាក់ប្រុសខ្ញុំប្រាប់ឲ្យថាម្នាក់នឹងខ្ទើយទេប្រាប់ឲ្យនៅតែមិនជឿទៀតហើយថាបងឲ្យបងឲ្យអនឡាញមើលពីជ្រុងណាក៏ម្នាក់នឹងចាញ់ខ្ទើយដែរថាបោកទេគាត់ខ្ទើយទេនៅតែមិនជឿយើងទៀតនៅតែក្រាស់គេចិត្តងាប់ចិត្តរួនទៀតឯងថាខ្ទើយទេឯងមើលពីជ្រុងណាក៏ខ្ទើយដែរហើយមិនអនឡាញមើលមិនដឹងខ្ទើយអូនបាទហើយនៅស្រឡាញ់និយាយថាអត់ទេគាត់ប្រុសតែបើថាអត់ទេអូនណាឬបងនេះអ្នកសញ្ជាតិខ្ទើយដូចនេះអូនខំតែនិយាយសម្លេងខំតែធំក្លិតមកវាខ្ទើយវាខ្ទើយមែនអត់ទេនិយាយមែនគេហៅដូចយើងមានញៀនពិសេសហ៎យើងអ្នកចង់ចង់ដូចគ្នាគឺយើងមើលដឹងចាយើងមើលដឹងអត់ធ្លាប់មានតែសម័យឥឡូវវាជួនកាលអ្នកខ្លះគាត់ខ្ទើយគាត់រៀងធ្វើប្រុសប្រុសជាងទៅគាត់ធ្វើរបៀបថាជួនកាលគាត់មិនមែនមានបំណងចង់ញ៉ែស្រីហ៎អីគេបងរៀងបរាយតែចាពាក្យថាគេអើពាក្យគេថាខ្មោចឃើញខ្មោចគ្នាឯងអត់ទេនិយាយមែនទេយើងដឹងមែនបើចង់លាក់ឲ្យខ្ញុំលាក់ដាក់ខោតាំងពីមិត្តភ័ក្ដិខ្ញុំមួយរៀននៅវិទ្យាល័យខ្ញុំប្រាប់តាំងពីបងម្នាក់ហ្នឹងគាត់ច្រឡាក់ស្រីឯងមិនដឹងថាគ្រូសាគាត់ហើយបើមិត្តភ័ក្ដិយើងចុះចិត្តទៅស្រឡាញ់តែខ្ទើយចាគ្រូសាគាត់របៀបថាម៉ែគាត់ហ្នឹងតឹងរឹងម៉ែគាត់ធ្វើគ្រូបរិញ្ញាចឹងគាត់អត់ឲ្យកូនស្រឡាញ់ស្រីទេហើយម្នាក់ប្រុសហ្នឹងគឺរបៀបថាដើម្បីចង់ឲ្យថាអើឲ្យម៉ែឲ្យឬក៏ឲ្យគេថាខ្ទើយរបៀបថាធ្វើទៅស្រឡាញ់ម្នាក់ស្រីហ្នឹងតោះមកដល់ទៅពេលស្រឡាញ់ទៅវាមានអីម្នាក់ប្រុសសង្កើឲ្យចោលទៅហើយខ្ញុំប្រាប់មិត្តភ័ក្ដិខ្ញុំរហូតខ្ញុំថាម្នាក់ហ្នឹងខ្ទើយទេហើយជឿខ្ញុំទៅគឺខ្ញុំច្រឡាក់អញ្ចឹងដូចគ្នាគឺខ្ញុំមើលដឹងគឺម្នាក់ហ្នឹងខ្ទើយតែខ្ទើយ 100% ហើយភ្នាល់ប្រហែលក៏ខ្ទើយដែរ3ឆ្នាំ4ឆ្នាំទៀតនឹងបើកកកការពិតដល់តែឥឡូវ5ឆ្នាំចុងក្រោយបានប្រាប់ខ្ញុំថាខ្ទើយមែនអឺអូឈឺចាប់ហ្នឹងអឺខ្ញុំប្រាប់ថាខ្ទើយទេហ្អាយខ្ញុំស្រឡាញ់ថាតាមណាយថាមើលពីច្រកណាក៏ខ្ទើយដែរហើយម្នាក់ហ្នឹងធម្មតាទៅពេលនៅមើលមិនខ្លួនបើគេមនុស្សស្អីគេមិនអត់ដឹងហងហ្នឹងពិបាកប្រាប់អត់ទេនិយាយមែនតើពិបាកប្រាប់មែនតោះតាមនុស្សចរិតអញ្ចឹងដូចគ្នាបានមើលមកចាញ់មើលមកចាញ់ដឹងហើយគេខ្ញុំឲ្យបាយមើលម្នាក់ចាចាំមើលខ្ទើយខ្ទើយអត់ទេអត់ទេនិយាយមែនតើណាយីហើយនេះសុំតែម្នាក់នៅតែខ្មៅនេះមួយទៀតនេះទៅមានប្រពន្ធខ្ញុំប្រាប់បងខ្ញុំថាម្នាក់ហ្នឹងច្រឡាក់ស្រីខ្ទើយឯងតែយកប្រពន្ធហើយខ្ញុំថាយកហ្នឹងប្រហែលជាដោយសារការបង្ខំពីគ្រួសារឬក៏មិនហើយខ្ញុំថាបន្តិចទៀតដល់លែងគ្នាយូរឥឡូវលែងគ្នាបាត់អឺ
មែនមិនបាយមែនទេគឺគេយើងមើលដឹងអ្នកខ្លះគឺគាត់យកគឺយកតែក្នុងនាមថាអ្នកខ្លះដើម្បីបំពេញមុខគ្រួសារឬក៏អ្នកខ្លះចង់ឈ្នះពិសោធន៍ចិត្តខ្លួនឯងតែវាទៅអត់រួចទេចា៎បានហ្នឹងឯងសុំពីបងឈ្មោះអល់សុកសំណាងគាត់ថាខ្ញុំប្រុសទេតែចិត្តចិត្តឲ្យប្រុសឬអូយស្អីគេនឹងគួរឲ្យខ្លាចចឹងអូយខ្ពើមកក៏ខិតចឹងនិយាយចឹងចឹងចឹងបានឆ្ងាយបានប្រេងឆាឥឡូវលូដាច់ហ្នឹងហើយបាទអូយតើអរគុណដល់យើងធ្វើកម្មវិធីអរគុណក្នុងកម្មវិធីយើងអរគុណតារាកង full long ចែកគ្រឿងបរិការទំនើបនៅក្នុងប្រទេសកម្ពុជារបស់យើងហើយឈិនមកកែសម្រាប់អ្នកដែលគាត់ចង់បាន power bank ក៏ដូចជាខ្សែឆ្នាំងសាក់ដែលល្អនិងមមព្រមមិនងាយឆាប់ខូចមិនប៉ះពាល់ដល់ទូរស័ព្ទរបស់លោកអ្នក complex កង full long ចែកលេខទូរស័ព្ទតាក់ទងគឺ0767 75 075ចែកនឹងដេលោមហាព្រំ5ចែកដេលោមហាព្រំ5អ្នកដែលគាត់ចង់បោះរំលោះដីដែលមានការប្រាក់ទេ complex ដេលោមហាព្រំ5ដូចជាមួយខែបង់ត្រឹមតែ100ដុល្លារណាប្រមាណចែកលេខទូរស័ព្ទតាក់ទង0789999ណាមកសាតដោះកូហ្វ្រាំងបេបេជាជម្រើសល្អបំផុតសម្រាប់កូនរបស់លោកអ្នកសិន12809721និងគូប៊ូតាចា NC Plus X ចាសម្រាប់អ្នកដែលគាត់ចង់បានគូប៊ូតាគំភ្លេចដោយសារតែឥឡូវនេះគឺមានរបស់คล้ายคล้ายព្រមតែបើសិនជាចង់បានរបស់ដែលប៉ិតប្រកាសមកគំភ្លេចទៅ showroom របស់គូប៊ូតាមានអ្នកទៅតំណាងចែកចាយដែលគេដាក់ស្លាកធំធំថាគូប៊ូតាតែម្ដងហើយនៅគ្រប់ខេត្តឥឡូវនេះមានចែកគូប៊ូតាចាគ្រប់ខេត្តហ្មងគឺដាក់ស្លាកគូប៊ូតាបោះតាមប៉ិតតែម្ដងពីគូប៊ូតាណាអ្នកដែលគាត់ចង់ដឹងថាឥឡូវក្នុងខេត្តខ្លួនឯងចាក្រុមហ៊ុនគូប៊ូតាទៅដល់កន្លែងណាអីកន្លែងណាតាក់ទងទៅកាន់គូប៊ូតាបានលេខទូរស័ព្ទគឺ1820017747ចាបាទនឹងបន្តទៀតអើមកចលាមកចលាបាទមកចលាគឺថាប្រទេសនាំចូលប្រខាំប្រទេសថៃអ្នកគាត់មានបញ្ហាមកថ្មីអាសាស្រីថ្មីហ្នឹងគឺកុំភ្លេចមកចលាណាចឹងលោកអ្នកបានរត់តិចនៅក្នុងបណ្ដាទីផ្សារទាំងអស់លេខទូរស័ព្ទគឺ070បាទប្រហែលទៀត07085080បាទនឹងអូសាឡាតក្រៃធម្មជាតិ 100% ជួយរក្សាសម្ពាធឈាមចលនាបេះដូងជាពិសេសគឺយើងកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយផងដែរចឹងលោកអ្នករត់តិចនៅក្នុងបណ្ដាទីផ្សារលេខទូរស័ព្ទរបស់អូសាឡា0595342បាទប្រិមត្តក៏សួរដែរបងឆាប់ច្រើនគាត់ថាបងឆាប់ទៅណាមួយរយៈហ្នឹងគាត់សម្រាប់មួយរយៈបងណោះចាតែទីតុងម៉ែប្រហែលថ្ងៃទៀតមកវិញប៉ូលីនអត់ដឹងបាទនេះទៅសួររុញសួរគ្នាកណិកាអត់ដឹងគេចូលចិត្តរុញគ្នាងាប់នេះចូលចម្រើនណាចាលុចអើសួរមកឯងធ្វើមកឯងឲ្យបងឆាប់ឆាប់ទៅណាគេថាពេលដែលរឿងខ្លះអ្នកវាជួយដឹងគាត់ដឹងចាលោកប្រាប់មកចឹងបាទដឹងសុំចុះរឿងសុំចុះថ្ងៃនេះសុំសនួរស្នេហាមួយសិនមកពីខាងប្រិមអេពីស៊ីដែលគាត់តេតទៅមកគាត់សុំសួររឿងមកគាត់ហ្មងពួកបងប្រុសគាត់តេតទៅមកនេះគាត់ប្រាប់ថាគាត់ហ្នឹងគឺរៀបការជាមួយប្រពន្ធរបស់គាត់ហ្នឹងគឺបានរយៈពេល1ឆ្នាំហើយហើយរៀបការហ្នឹងគឺពេញចិត្តរៀងខ្លួនអីចឹងណាតែគាត់ប្រាប់ថាមកយកចាំខ្លួននេះគឺបងប្រុសគាត់ធ្វើការចុះតាមខេត្តមួយអាទិត្យអីមកលេងផ្ទះបាន3 4ថ្ងៃក៏ត្រឡប់ទៅខេត្តវិញចាយកជួបគ្នាម្ដងចឹងមកនិយាយថាដុកដាក់ដុកដាក់ចាហើយប្រពន្ធរបស់គាត់គឺគាត់ធ្វើការរួមចាយកយកបានជួបគ្នាម្ដងចឹងអូយមិនមែនតាចង់លើកដងចេញមកខាវអូនិយាយថាជួបគ្នាមិនអើយនិយាយថាអើយតែអាហ្នឹងគឺថាជួបគ្នាអ្នកខ្លះថាឃ្លៀកកាយណៃចិត្តហ៎អីមើលគ្មានតែអាយុយូរបាទមនុស្សស្រឡាញ់គ្នាមែនតើណាអាឃ្លៀតហ្នឹងហើយបាទតែវាពូកញ្ជ្រោហ្នឹងហើយតោះឥឡូវបាច់ទៀតចាតែគាត់ថាខំអត់ដូចអេសៃលុចទេនឹងសោះឡាញ់និយាយចាព្រោះគាត់ប្រាប់ថានៅពេលដែលគាត់ខំមកលេងប្រពន្ធអីចឹងគាត់មកផ្ទះមកអីចឹងទៅមកវាថាអឺធម្មតាបងស្រីណែចេញធ្វើការងារក្រៅបងបងប្រុសអូតែបងស្រីនៅផ្ទះបងស្រីនៅផ្ទះឲ្យធ្វើការរោងចាចាហើយគាត់ប្រាប់ថាពេលខ្លះគាត់ធ្លាប់និយាយមកប្រពន្ធគាត់ថាចង់បានកូនចង់បានអីចឹងណាចាតែប្រពន្ធគាត់ថាខ្ជិលណាស់ធុញណាស់យកមកចាប់ដៃចាប់ជើងទៅអីហ្នឹងហើយបងរវល់គាត់អីអត់ទេនិយាយចេះពេលខ្លះប្តីប្រពន្ធខ្លះការនិយាយដោយថាគាត់ចេះរីពីសិលុចចេះថាចេះអើថាខ្ញុំសិលុចការមួយគ្នាចឹងចាពេលខ្លះគាត់ហត់ដល់ការងាររោងចក្រនិយាយមិនហត់ទេណាសិលុចហត់មែនតើការងារតាំងពីព្រឹកដល់ល្ងាចដល់ជួងកាបងប្រុសអានេះមើលខ្លួនឯងលោកគាត់អាសាតេមកពេកទេហើយតេម្ដងនិយាយកន្លះកន្លះម៉ោងមិនដឹងនិយាយស្អីគាត់ហត់មែនតើការងារអាពងតាត់នៅនោះពុលកណាត់ផងពុលផ្សែងថ្នាំពុលផងអីអត់ទេបងប្រុសអ្នកនៅក្រៅដែរហ្នឹងហើយតែបងប្រុសគាត់ធ្វើការរោងចក្រហ្នឹងហើយវាអាចក្នុងករណីចឹងដូចគ្នាហើយជួងកាគាត់ថាចេះអឺឥឡូវបងចង់បានកូនគាត់ថាអូយធុញណាស់នឹងយកកូនទេតែក៏ប៉ិតដែរអាចិតគាត់បើត្រូវសម្រាប់គាត់ថាចេះអឺលទ្ធភាពយើងដូចមិនទាន់មានទេបងឯងចាំមកបន្តិចទៀតអីចឹងទៅចាំមានកូនអឺជួងកាគាត់អាចមួម៉ៅបងព្រោះការងាររោងចក្រពេលខ្លះគាត់អាចធ្វើការគេស្ដីឲ្យគេស្ដីឲ្យមួម៉ៅហើយអ្នកខ្លះគាត់អត់ហ៊ានប្រាប់រឿងហ្នឹងតែមកប្តីទេសុកចិត្តចេះតម្លាក់ទុកធ្វើការអីចឹងទៅក៏វាអាចថាអញ្ចឹងបានដែរចឹងកុំទាន់អាចមានអារម្មណ៍ថា
គិតអីអីអីបងយូរបងផងគាត់គិតវាថាឥឡូវគាត់ចេះតែគិតឃើញអីផ្សេងអញ្ចឹងមិនឃើញហ្នឹងហើយនៅឆ្ងាយគ្នាហើយម្យ៉ាងទៀតគាត់ប្រហែលថានៅកន្លែងផ្ទះជួលហ្នឹងក៏គេមានកាមេរ៉ាសុវត្ថិភាពអីអញ្ចឹងដែរហើយណាមួយគាត់តាមដែលគាត់ដឹងហ្នឹងគឺប្រពន្ធរបស់គាត់ក៏មានមនុស្សផុសអីចេញចូលមួយផ្ទះគាត់ដែរតែបានគាត់គាត់ឆែកកាមេរ៉ារបៀបថាមើលព្រោះនៅកន្លែងហ្នឹងគាត់មានស្គាល់មួយនឹងខាងម្ចាស់ផ្ទះជួលហើយសុំគេជួយឆែកកាមេរ៉ាអីចឹងទៅឃើញមក4 10នាទីអីក៏ចេញទៅវិញអញ្ចឹងទៅចាតែដឹងនិយាយគ្នាលេងអីដឹងតែតែពេលខ្លះក៏ឃើញនិយាយទូរស័ព្ទជាមួយគ្នាអីចឹងតែអានឹងៀបគេអ្នកជិតខាងគេប្រាប់គាត់អីចឹងហើយមួយទៀតគាត់ប្រាប់ថាពេលខ្លះបើសិនជាដូចសាឡានិយាយមិនគាត់ប្រាប់ថាពេលខ្លះប្តីប្រពន្ធបែកគ្នាយូរអញ្ចឹងមកវិញគាត់ត្រូវតែហើយមកអត់ហ្មងអត់អត់ឲ្យអត់ឲ្យអត់ចង់នៅជាមួយគ្នាថាខ្លួនក្រៅអស់អីចឹងទៅចិត្តតែប្រកែកបានសាជាមួយបងផោះហ្មងហើយគាត់លោកលោកមិនគាត់ឲ្យដែរហ្នឹងហើយចាបាយអាហ្នឹងចឹងមួយទៀតបានគាត់ប្របាក់ចិត្តគាត់តែទៅមកសួរអញ្ចឹងគឺយើងមានតែនិយាយគ្នាត្រង់ត្រង់ទេណាសួរគ្នាត្រង់ត្រង់មកទៅបើដូចនិយាយចឹងពួកខ្ញុំជឿថាពួកមនុស្សស្រីមិនដូចនិយាយចឹងមនុស្សស្រីតែក្បត់ហើយមិនដូចមនុស្សប្រុសណាជឿឯងសិលុចមនុស្សស្រីតែក្បត់ហើយមិនមែនអាចយកពីក្នុងពេលតែមួយបានទេណាដឹងតែប្លេសេមួយចោលហើយតែបើមនុស្សប្រុសគឺអាចនេះនេះនេះចេះតែបតបតឲ្យវីតាមីន A វីតាមីន B ឲ្យឯងបានស្គាល់វីតាមីន A វីតាមីន B អញ្ចឹងណាបាទតែបើមនុស្សស្រីគ្មានទេណាគឺឲ្យមនុស្សស្រីចេះរកខ្លួនឯងអាអាស៊ីតឲ្យយកទៅមកបាទហ្នឹងឯងអញ្ចឹងគឺសួរគ្នានិយាយគ្នាថ្ងទៅបងបើសិនជាដំណាក់កាលហ្នឹងហើយបងបងជាមនុស្សប្រុសគឺថាបន្តិចទៀតគង់តែរកបានមនុស្សដែលល្អល្អទៀតទេណាបាទដូចគេថារឿងក្នុង Facebook នោះខ្ញុំស្គាល់មនុស្សស្រី1000នាក់និយាយរ100នាក់ខ្ញុំជួបមុខ10នាក់តែខ្ញុំជឿប្រុសម្នាក់ចុងក្រោយស្រាច់ប្រុសសាចៅកហើទៅខំទៅខំនិយាយទៅចេញមកដំណឹងប្រុសមួយហ្នឹងគេបងសាឡាហ្នឹងហើយអូឈប់ខ្ញុំថានិយាយចាព្រោះមិញបងប្រុសគាត់តែមកបន្ថែមមិញទៀតគាត់ប្រាប់ថាស្ដាប់បើសឡាញ់និយាយអញ្ចឹងគាត់ថាថាបងប្រុសមានលួងលោមអស់ចិត្តអស់អីនៅគាត់ថាគាត់ព្យាយាមលួងលោមហ្មងក៏ដៅគឺបងស្រីអត់ផងអូយណាគេនិយាយថងតែផងមានទៅយកវីដេអូណាឲ្យគាត់មើលសួរត្រង់ហ្មងថាតើតចាប់ឲ្យដកស្លាប់ហ្មងបងតនការនឹងហើយអូឬមកគាត់និយាយសួរត្រង់មកថាអូណាគេចិត្តមួយបងហ្មងឬមិនហ្នឹងហើយគាត់ខ្ញុំជឿថាបងប្រុសមិនមែនសេរីគាត់មនុស្សមិនកាត់ចិត្តបានទេគាត់កាត់ចិត្តបានដូចគ្នាព្រោះគាត់អ្នកសេរីចឹងទៅធ្វើការក្រៅអូយខ្វះអីបងខ្វះអីពួកយើងទំនេរទំនេរមកកណើនេះជួយមកសេរីសេរីផងបងណាបាទអរគុណតោះតាសម្រាប់ឆ្លងវគ្គនេះសិនសម្រាប់អីលឿនបង32អត់បានទេចង់ខាតម៉ោងតែឡើយសម្រាប់ដូចមិនសម្រាប់នេះមានប្រិមក៏សួរស្នួរម៉ាត់កានិកាសួរបន្តិចនេះក៏សួររឿងអីគេផ្លូវអីគេនេះបាទតែនេះក៏សួរអេប៊ីស៊ីមានដឹងទេហ្នឹងមែនចាបានសំណួរចម្លើយក្នុងកម្មវិធីអេស្អីស្អីផ្លូវចែកជាប្រមាណប្រភេទចែកជាមួយប្រភេទបាទណាឥឡូវតើតើឲ្យអ្នកដែលគាត់វិជាការគាត់មកស្រីទៅតែឥឡូវចម្លើយចាំស្ដាប់ខ្ញុំណាគឺផ្លូវគឺចែកចេញជាច្រើនប្រភេទណាប្រិមិត្តរាប់បដោះទេផ្លូវមុខផ្ទះជាសនផ្ទះជាសំផ្ទះជាហានផ្ទះសឡាណាមុខផ្ទះពូសៅមុខផ្ទះតាសនណាមុខផ្ទះពូបឿនមុខផ្ទះមីកភីនិយាយទៅផ្លូវច្រើនណាបើយើងរៀបរាប់និយាយទៅបងគួយរៀបរាប់បដោះទេឥឡូវណាខាន់តែផ្លូវមុខផ្ទះខ្ញុំពុំសមខ្ញុំតែទៅសួរម៉ែខ្ញុំខ្ញុំឆ្លោះគ្នារឿងដែរគាត់តែមកថាចែកឥឡូវអាសឡាហើយមិនដឹងទេកូនគេពុំឲ្យឆ្លោះគ្នារឿងផ្លូវអូម៉ែមិនថាគាត់ក៏ពិតចម្លើយខុសទាំងអស់កម្មវិធីនឹងគាត់ថាបើអញ្ជើញអញទៅកូនអញយក1000នឹងស៊ីផុយគាត់ថាផ្លូវគឺខុសទាំងអស់បើតាមគាត់ដឹងគាត់រៀបរាប់ប្រាប់យើងមែនគាត់ថាផ្លូវគឺមានច្រើនណាស់គាត់ថាផ្លូវមានមួយមុខតែមីកភីផ្លូវមួយទៀតមុខតែពូបឿនមុខតែតាសនមុខតែជីសៅមុខតែជីសុំមុខតែស្អីគេមុខតែយើងកូននិយាយមុខតែយើងមុខតែអាសិតមុខតែជីហានឯងគិតមើលកូនខុសផ្លូវមុខតែជីហាន3 4ផ្លូវចាញ់ម៉ែស្នុកទៅនិយាយដើមគេបានអញ្ចឹងគឺម៉ែខ្ញុំប្រកែកណាគាត់ថាផ្លូវមានច្រើនសម្ញគាត់រៀបរាប់ហើយច្រើនមែនតើណាផ្លូវមកផ្ទះកានិកាផ្លូវមកផ្ទះអាចចម្លាយគ្មានអីល្អជាងម៉ែសាឡាភាពឯងមិញហ្នឹងតែបងខ្ញុំគឺដឹងតែផ្លូវមួយទេគឺផ្លូវប្រភេទអូយអានេះគាត់ដឹងចិត្តម៉ែអូយវិញពូអូយចាំចាំចាំនិយាយទៅចេះអេអេអត់បានលូគេតោះសម្រាប់តោះមិនគាត់ដឹងថាឡើយសុំសម្រាប់សិនលូបានណាលូឲ្យបាននេះមកមកមានបានលូបានឯណាមកសាឡាលូបានហើយតោះឥឡូវយកសុំសម្រាប់សិនណាតើចាស់លោកអ្នកដែលគាត់ត្រូវការទិញផលិតផលសុខភាព ABC គ្រប់មុខនេះយើងមានសាប៊ូដូនតាប្រិមិត្តណា10ដុំតែ50000ទេចឹងលោកអ្នកដែលគាត់ត្រូវការទិញអីគឺអាច
តើតើមកបានជិះមានសេវាកម្មដឹកជញ្ជូនដល់គេថាងភ្លាមភ្លាមតែម្ដងសម្រាប់លោកអ្នកដែលគាត់រស់នៅរាជធានីភ្នំពេញហើយស្មៃសមុទ្រអុយស្មៃសមុទ្រមួយយ៉ាងនោះគឺលោកដាច់មែនតើណាបាទនឹងឯងសម្រាប់អ្នកដែលគាត់ចាំមកគ្រប់វីតាមីននិងសារជាតិចិញ្ចឹមដែលខ្វះនៅក្នុងរូបរាងកាយអ្នកដែលគាត់ខ្សោយអាសាជាក្បាលញឹកញាប់គេអាចសើលក់បាទ complex ស្មៃសមុទ្រ ABC ណាហើយនឹងជួយបង្កើតក្របឈាមក្រហមផងដែរណាបាទនឹងឯងចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញគឺអាចតើតើបានជិះមានសេវាកម្មដឹកជញ្ជូនដល់គេថាងភ្លាមភ្លាមសម្រាប់លោកអ្នកដែលគាត់រស់នៅរាជធានីភ្នំពេញណាចាលេខទូរស័ព្ទរបស់សាលាគឺ010 499 499 010 499 499ចាតតទៅមកកាន់លេខរបស់ហលុច093 200 500 293 200 500 ចានឹងតាក់តងរត់ទៅនៅក្រុម23តារាទាំងអស់ដែលនៅជិតផ្ទះបងលោកនេះហើយនឹងសូមផ្ដាំផ្ញើ23តារានៅវងមកប្រែកសម្រងត្រង់តែខ្មែរខេត្តកណ្ដាលបងសាលានឹង23តារាសលុចនៅផ្លូវវិញស្រីចិនជីងថ្លឹងឡានចំចាស់50ម៉ែត្រនៅខាងស្ដាំដៃថាសុំមាន ABC កម្ពុជា 107.5 FM ទទួលពីខេត្តព្រះមនីស្ដាប់ប្រទេសឃើញករណីគ្រោះអ្នកចរាចរណ៍នៅម្ដុំនឹងចកាដងនៅខាងភូមិប្រៃអង្គរក្នុងចាក់ឃុំដុនតៃស្រុកពញាក្រែកខេត្តត្បូងឃ្មុំគឺគ្រោះអ្នកចរាចរណ៍រវាងក្មេងស្រីម្នាក់ជិះម៉ូតូបុកជាមួយឆ្កែចាំនិយាយទៅបាយក្បាលធ្ងន់ធ្ងរនៅកន្លែងកើតហេតុសូមវត្តមានសមត្ថកិច្ចផងអរគុណ